សួស្តីបងប្អូនតោះយើងមកឆាបាយបងទាប្រៃនេះបាយមួយចានបងទាប្រៃ2គ្រាប់ហើយបងទាសា2គ្រាប់មានសាច់បង្គាការ៉ុតចេះហាន់ឲ្យស្អាតស្អាងចឹងមកខ្ទឹមសស្លឹកខ្ទឹមគ្រឿងយើងមានម្រេចប៊ីចេងទឹកត្រីហើយនឹងប្រេងខ្យងយើងកូរវាដាក់ធ្វើបាយណាអាហ្នឹងយើងច្របល់វាមួយបាយបងទាសាពេញច្បល់វាមួយបាយហើយចឹងមកតោះមកយើងដាក់ឆាបងទាប្រៃឥឡូវបើផ្ទះមកពេញឆាយើងដាក់ឆាគឺសាប់ខ្លួនយើងដាក់បាយចូល